ជាប់និស្ស័យភ្ជាប់បំណងបីបំរក្សា មិនដឹងរាយរាប់ប្រាប់បែបណា ដឹងត្រឹមអារម្មណ៍ត្រូវការ ថែធួនកាយគ្រប់វេលា ថែចិត្តល្អចិត្តស្មោះសរទំនុកជូនគ្នា មិនថាក្តៅត្រជាក់រងាមិនថាពេលយើងឈឺឬជា មានពំងារនៅក្បែរថ្លៃ ធ្លាប់ឆ្ងាយកាយធ្លាប់បងប្រាថ្នាអបស្នេហាក្នុងដៃដើររួមវិថីជីវិតនឹងរៀមរាក្តីស្រឡាញ់ពិតណាស់ពិបាកពួននាទំហំចិត្តស្រឡាញ់គ្នាប្រកបធំជាងអ្វីអ្វីធំជាងភពផែនដីអាចថាធំលើចក្រវាល ត្រង់ខាងឆ្វេងយើងយកធ្វើសាក្សីទោះបីជាមានរឿងអ្វីមិនចោទចាញ់ចាចោលស្នេហាពួកយើងធ្លាប់បានសន្យាទោះបីយ៉ាងណា ស្រឡាញ់គ្នារៀងរហូត អាចថាបានមកពីសំណាងទៅបានជួបគ្នាអរគុណណាស់ដែលខំពោពីចិនស្មងគ្មានថ្ងៃអាចគណនាមិនអាចនឹងកាត់ថ្លៃធ្លាប់ឆ្ងាយកាយធ្លាប់បងប្រាថ្នាអបស្នេហាក្នុងដៃដើររួមវិថីជីវិតនឹងរៀមរា ក្តីស្រឡាញ់ពិតណាស់ពិបាកពួននាទំហំចិត្តស្រឡាញ់គ្នាប្រកបធំជាងអ្វីអ្វីធំជាងភពផែនដីអាចថាធំលើចក្រវាលត្រង់ខាងឆ្វេងយើងយកធ្វើសាក្សីទោះបីជាមានរឿងអ្វីមិនចោទចាញ់ចាចោលស្នេហាពួកយើងធ្លាប់បានសន្យាទោះបីយ៉ាងណា ស្រឡាញ់គ្នារៀងរហូត នេះបាទសូមគ្រប់អញ្ជើញឡើងមកកាន់ឃោសនាស័ព្ទដើម្បីថាចាប់អារម្មណ៍ក៏ដូចជាមានវាចាបន្តិចបន្តួចមុននឹងធ្វើកម្មវិធីបាទសូមគោរពអញ្ជើញ គ្រូដែលបានទេសនាពីបាទតំណាងឲ្យដៃបាទៅប្រកបដែលបានជំនួសដើម្បីមានបំណងចង់សម្ព័ន្ធមេត្រីភាពបាទជាមួយខាងស្រីថ្ងៃនេះទីខ្ញុំបាទសង្គមគ្រួសារគឺថានៅស្រុកជ្រុងនៅឆ្ងាយចំណែកបងស្រីក៏នៅដល់អូស្ត្រាលីនោះគ្រប់ជាច្រើនដែលមកបងមកផងនៅ ផ្ទះអត់មានណាគិតគូរចឹងហើយឲ្យម្ដាយបងមកជំនួសជាមួយថាសិបានជាលោកពុកមានម្ដាយមីងចូលរួមបាទជាបឋមយោងទៅតាមយើងជាអ្នកគោរពនៅគ្រូបនបាននៃពុទ្ធសាសនាផ្នែកខ្ញុំករណាខ្ញុំបាទសូមនមស្ការចំពោះព្រះបុណ្យបារមីព្រះរតនត្រ័យដោយទារវកិច្ចដល់ម្ដងក្នុងបំផុតសូមគោរពដល់វិញ្ញាណក្ខន្ធបុព្វបុរសទាំងអស់ជាអ្នកមានគុណទុកដីភូមិកតសម័យនៃយើងជាមួយនឹងខ្ញុំបាទក៏សូមគោរពដល់គុណសកទេវរាជដែលជាស្ដេចនៃទេវតាប្រឥន្ទប្រព្រំប្រយមប្រការប្រចក្រវបាលអរុបទេវតាអកទេវតាភូមិទេវតានិងគុណគ្រូឧបជាយាចាគុណមេត្តាបិតាគុណយត្តកាសពគ្រប់សន្តានដែលជាអ្នកមានគុណនៅលើកូនចៅដែលបានគ្រប់នៅក្រក្រមលោកដល់ប្រជារបស់គាត់ថ្ងៃនេះគឺបាទសូមតំណាងឲ្យបងស្រីនិងបងប្រុសគឺប្រពន្ធខាងប្រុសឪពុកមានសឿនលួងម្ដាយមានថិចសិវ៉ាន់បុប្ផាស្រុកកំណើតគឺនៅភូមិ ជ្រៃគោកឃុំរំដួលស្រុកទៅខេត្តត្រវិញអតីតខេត្តព្រះត្រពាំងបច្ចុប្បន្ននេះគេហៅខេត្តវិញឡុងវិញហើយបាទហ្នឹងហើយមានច្រើនឈ្មោះតមកបាទហើយនឹងសូមមកទានជ្រាបជារំលឹកគឺថាឪពុកកូនប្រុសឈ្មោះសឹងលួងបាទម្ដាយកូនប្រុសឈ្មោះថិចសុវណ្ណបុប្ផាបាទនៅកូនប្រុសឈ្មោះសឿនបត្រាហើយពេលនេះយើងខ្ញុំបាទប្រគល់តាំងពីសូមទីពឹងគ្រូអាចារ្យឬហៅថាលៀមហាអាចារ្យគឺជាអធិបតីក្នុងកម្មវិធីហ្នឹងដោយស្រ័យយើងខេត្តទាំងពីរហ្នឹងសំនៀងខុសគ្នាជួនកាលការនិយាយស្ដីទៅខ្ញុំនិយាយទៅជួនកាលនិយាយតាមជំនាញបងប្អូននៅទីនេះស្ដាប់ក៏ពិបាកស្ដាប់ដែរណាមួយទំនៀមទម្លាប់ប្រពៃណីខ្មែរយើងតែមួយមែនប៉ុន្តែការនិយមទៅតាមភូមិស្រុកគឺផ្សេងគ្នាបើអញ្ចឹងដើម្បីងាយស្រួលហើយការងារប្រព្រឹត្តទៅបានល្អគួរពឹងគ្រូនៅទីនេះដើម្បីរៀបចំកិច្ចការងារនេះឲ្យបានល្អហើយឲ្យមានសេចក្តីសេរីសួស្តីបាទមានសុភមង្គលរក្សាសម្រាប់ទៅគ្រួសារយុទ្ធទីប្រគល់ក៏ដូចជាម្ដាយទីប្រគល់ទុកដាក់រៀបចំបំរុងទុកដាក់នេះប៉ុន្តែខាងដើមនេះខ្ញុំនិយាយខ្លះទៅចង់ច្រើនតែបើការពិតហ្នឹងណាលោកអាចារ្យគាត់វៀងសិនទៅវៀងដោយថ្ងៃនេះជាថ្ងៃដំបូងដែលខ្ញុំជាលើកដំបូងដែលឈានជើងចូលមកដល់ដីបាយអង្គដៃអង្គបាទដៃអង្គជាលើកដំបូងដែលខ្ញុំបាទបានស្គាល់ដីភូមិសាស្ត្រនិយមទីនេះបាទហើយអញ្ចឹងទៅដើម្បីកុំឲ្យយឺតយ៉ាវពេលវេលាខ្ញុំបាទក៏សូមទីពឹងគ្រូទាំងពីរធ្វើជាអធិបតីនៅកម្មវិធីថ្ងៃនេះឲ្យបានចប់បរិបូរណ៍ទៅតាមការសិក្សាពីនេះគឺបាទបាទ អបាទបាទបាទសូមអភ័យទោសរបស់នេះទៀតដោយខ្លាចរបស់ប្រុសនេះបាទសឿនលួងនេះគាត់ទៅមកមិនបានអញ្ចឹងឲ្យបងបន្តវិញវាថាបងប្អូនបង្កើតរបស់ខ្ញុំរបស់ខាងគាត់ទៅឈ្មោះបាទឈ្មោះហាងគាត់ទៅប្អូនបង្កើតបន្តហើយដល់បងស្រីខាងនោះឈ្មោះវេហើយគាត់ជាគ្រួសារបងប្រុសនេះបាទហើយដល់បងខាងនេះឈ្មោះហោណាហោរាសាស្ត្របាទគាត់ទៅឈ្មោះហោហើយខ្ញុំអូនហោតែខ្ញុំចេះតិចតួចគាត់ចេះច្រើនបាទខ្ញុំបាទសុខសុភីបាទសុខសុភីបាទដែលជាប្អូនបងហើយក្មួយស្រីខ្ញុំបាទហើយជាកំពុងបងប្រុសបងស្រីនឹងការបានស្គាល់ហើយឈ្មោះសុផានីបាទសុផានីបាទក្មួយស្រីហើយខាងនេះបាទបកទៀតបងនឹងឯកសារចុះប៉ុណ្្នឹងទេប៉ុណ្្នឹងណាបងបាទប៉ុណ្្នឹងបាទបាទបាទសូមគ្រប់គ្នា បាទសូមតំណាងនៃទីតកូលទាំងសងខាងចុះគឺបាទការគុំប្រុសបានពឹងខ្ញុំប៉ុន្តែវាជាខ្ញុំទៅជាក្មួយនៃកូនស្រីអត់តកូលខាងកូនស្រីនេះម្ចាស់តាហើយដូចជានោះហើយលោកគ្រូមានគ្រូមានប្រសាសន៍ថាកាត់ប្រសពដែរមានវាចាថាដែលជាណាក់ដែលពេញនិយមខាងវត្តបាត់សម្រាប់ស្រុកហ្នឹងប៉ុន្តែកាត់ខ្លាចខ្លែងមកស្រុកនីមួយនីមួយផ្សេងជាមួយគ្នាហើយនោះហើយក៏ពឹងរអ្នកមហាដូចជាអ្នកផ្លូវដើម្បីជួយតំណាងនៃតកូលខាងកូនប្រុសដើម្បីជួយចាត់ចែងនៅកម្មវិធីហើយដូចជានោះហើយខ្ញុំប្របាទសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះការថ្លែងថ្លង់វាចារបស់សែនវិសាវិសានោះហើយដូច្នោះហើយគឺថាខ្ញុំបាទក៏បានទទួលនីតិហើយបានសេចក្តីពឹងនៃទទួលខាងកូនប្រុសដើម្បីលើកចាត់ចែងនៅកម្មវិធីចែកចៅហើយនៅខាងកូនស្រីគឺថាលោកពូលាខ្ញុំបាទក៏បានពឹងឈ្មោះលោកគ្រូចាគ្រាជាតំណាងនៅខាងកូនស្រីហើយមានលោកគ្រូចាតបតីជាលោកគ្រូបាធំហើយដូចចំណងហើយខ្ញុំជម្រាបនឹងចែកជាតំណាងដល់ញាតិញោមចេតាដែលមានវត្តមាននៅក្នុងពេលវេលានេះបានជ្រាបហើយខ្លាចក្រែងជាខ្ញុំបាទគឺថា សេចក្តីយល់ចេះដឹងតិចតួចសួរស្ដើងហើយវិមេខ្ចីសេចក្តីបម្រើការខ្លាចកែមានខុសខាតត្រង់កន្លែងណាមួយដោយចេតនាអារម្មណ៍ក្តីវាចាមិនសមនៅណាដីសូមញាតិញោមយាយតានៅទីឆ្ងាយដូចជាលោកគ្រូផលរបងសូមអភិរិទោសដល់ថ្នាក់បម្រើការដូចយើងខ្ញុំផងបាទហើយដូច្នេះហើយយើងខ្ញុំសូមចាត់ដំណើរការដូចតទៅសូមអរគុណដូច្នោះហើយគេថាសូមឲ្យទៀនឡើងធោកឡើងលោកវិបាស្រាប់បាត់បង់ទៅយើងធ្វើកម្ម ដែលដល់ជូនតម្លើឡើងដាក់ គោរពប្រតិបត្តិដល់លោកវិបាអាសាហេតុដូច្នោះហើយខ្ញុំបានក៏សូមតំណាងនៃខាងលោកវិបាខាងកូនស្រីក៏បានទទួលយកនៅតំណែងអំពីលោកវិបាខាងកូនប្រុសក៏បានឲ្យតំណែងមកថាគាត់នឹងចង់មកលេខមិនយើងខ្ញុំអាសាហេតុដូច្នោះហើយ អង្គុយដល់ស្អាតស្អាតលើអាសនៈក្បាត់អីយើងខ្ញុំបានក៏បានសេចក្តីពឹងពររាប់អំពីអ្នកសម័យដើមកាល អោភូមិត្រីកោកឃុំរំដួលស្រុកថ្កៅខេត្តត្រាវិញហើយដូចនោះហើយគាត់បំណងប៉ុនប៉ងជំរាបឲ្យខ្ញុំថាគាត់ប៉ងជាយូរណាស់ហើយចង់យកពូជអាស្រៅមកបណ្ដុះលើដីលោកជើងគោករបស់អស់លោកតើលោកណាក់ទុកផ្លូវឲ្យដើរទុកចដើរឲ្យឡើងដែរទេសូមមានប្រសាសន៍សូមអរគុណចា៎ ហើយខ្ញុំបាទសូមអភ័យទោសខ្ញុំសូមតំណាងនៃខាងមេបានប្រគល់ខាងកូនស្រីគឺថាផ្លូវតែតែមានណាក់ដើរដំណើរតែតែមានណាក់ឡើងហើយចំណែកឯណាក់នោះបើចង់ដើរក៏ដើរទៅចោះចង់ឡើងក៏ឡើងទៅចោះតែយើងនឹងមានតែការអ្វីមិនដល់សូមឲ្យលោកមានប្រសាសន៍បន្តទៀតទៅចោះ មើលជើងមេឃឆ្ងាយសន្លឹមចិត្តសង្ឃឹមថ្ងៃមួយមកដល់ការឆ្ងាយពីរូបអូនតែចិត្តរែងនឹកងាមុលម្ចាស់ជីវិតអូនមាននឹកបងទេ នឹកណាងណាបងសំឡាញ់ចិត្តអូនវិញពេញដោយក្តីស្នេហ៍ស្នេហ៍ដ៏បរិសុទ្ធចាំថ្លៃគ្មានថ្ងៃព្រួលប្រែ មិនភ្លេចទេអ្វីដែលបងបានសន្យាបងសូមអរគុណអូនដែលនៅរងចាំរូបបងយូរឆ្នាំកន្លងបងនឹកខ្លាំងណាស់ថ្លៃអូនតែងផ្ដល់កម្លាំងចិត្តបងរាល់ថ្ងៃរហូតជោគជ័យដល់ថ្ងៃរៀបការ អូនសូមអរគុណបងដែលបានធ្វើតាមសន្យា អរគុណណាស់ប៉ាដែលសំគងមើលថែទាំរក្សារហូតដល់ធំនាំផ្លូវជួបជុំសុខសាន្ត ដើម្បីលោកនៅពូជស្រូវបងសងអកក្រអូបហើយលោកមេបាក៏មានមេត្តាធម៌សេចក្តីអនុញ្ញាតអនុគ្រោះដល់យើងខ្ញុំឲ្យផ្លូវតែតែដើរចដើរតែចដើរខ្ញុំបាទក៏សូមអរព្រគុណប្រតិចិត្តត្រាស់ថ្លារបស់លោកមេបាប៉ុន្តែអញ្ជើញមកចុះឡើងដាំស្រែស្រូវទៅគឺថាសូមពេលវេលានេះគឺថាសូមពឹងលោកមេលោកបាលោកយាយលោកតាដើម្បីសូមជាញាតិដើម្បីចប់ពូជរួមពងវងតទៅតើលោកណាក់មានប្រសាសន៍ដូចម្ដេចដែរសូមទានប្រសាសន៍ចា ព្រោះតាមញាត់ច្រើនទៅត្រូវយើងធ្វើដំណើរដើរជិតឆ្ងាយទៅដំណើរទៅមានទីសំណាក់មានបាយហូបមានទឹកផឹកចឹងហើយពេលលឹងគឺថាលោកមេបាកំពុងត្រូវការឬដំណឹងណាក់មកចង់សូមធ្វើជាញាតឲ្យបានជិតស្និទ្ធតទៅទៀតហ្នឹងគឺថាលោកមេបារបស់ហ្នឹងដាក់មិនប្រកែកទេណាដាក់ទទួលដែរហើយហើយដើម្បីយើងបានញាត់ច្រើនទៅធ្វើដំណើរទីជិតឆ្ងាយទៅមានទីសំណាក់ អើទៅថាកែវិញផ្លូវវិញទៅអាមានអ្នកស្គាល់លេងចឹងទៅមានបាយហូបទឹកផឹកចឹងណាអាអញ្ចឹងហើយគឺថាលោកមេបាក៏យល់ជាសាច់ហើយក៏បើសាច់ជាតិសន្តានហើយក៏ប៉ុន្តែលោកមេបាសូមនិយាយមុនណាលោកមេបាគ្មានរបស់ប្រក់គ្មានវត្ថុអ្វីណាមួយមានតម្លៃណាអញ្ចឹងហើយសូមណាក់ទៅមកនឹងជាមួយលោកមេបានឹងកុំតម្កល់គឺថាទ្រព្យសម្បត្តិឬមួយគ្រឿងអលង្ការអវ៉ាន់នេះណាផ្សេងផ្សេងអញ្ចឹងហើយសូមលោកមានភាសាអីគឺថាបន្តទៀតតោះចា បាទសូមអរគុណយ៉ាងជ្រាលជ្រៅគឺថាលោកមេបាអនុញ្ញាតឲ្យចំមួយរោងពងហើយដូចចំណងហើយគណៈកូនថាកូនប្រុសយើងខ្ញុំនឹងថាចិត្តដ៏ស្មោះសរបរិសុទ្ធគឺថាមិនមកនឹងដោយសារទ្រព្យសម្បត្តិលុយកាក់ទេដោយសារគឺថាចិត្តចង់ស្ពានមេត្រីជាមួយនឹងលោកមេបាទេគឺអត់មានចិត្តចង់បានរស់ត្រប់ទេសូមមេបាបានទៀនត្រៀប បើចឹងក៏ល្អម្យ៉ាងដែរគេមកចំពោះត្រង់ហើយគេមិនមើលទ្រព្យសម្បត្តិអីរបស់យើងទេហើយចំណងគេនឹងមកថាសូមជាសាច់ជាតិសន្តានជាសាច់សារហត្ថឲ្យបានជិតស្និទ្ធតទៅដើម្បីនឹងជួយអប់រំសាមគ្គីដល់ពុយពងវងតកូលហើយចឹងហើយលោកមេបាក៏ស្រង់ស្របដែរ បើលោកមេបាសូមស្របតាមដំណើរការក៏សូមគោរពអញ្ជើញថាពាក្យស្លាមលួស្រាដើម្បីជូនដល់កូនប្រុសកូនស្រីទាំងអស់គ្នាឲ្យស្លាមចប់ទៀត ជាថ្ងៃរៀមការម៉ាំងបើអូនបងញញឹមថ្ងៃដែលបងកាន់ដៃអូននៅក្នុងឈុនកូនក្រមុំមានចាំងទុំចំរៀងបាយខនបាច់ផ្កាស្លាកូនកុំឡងអូនពោពេញដោយស្នាមញញឹមអូនសូមអរគុណដែលបងបំពេញសន្យាស្មងកាន់ដៃរូបអូនចងចំណងត្រឹមប្រការអូននឹងម៉ាក់ប៉ាតទួលការស្លាបងហើយណាថ្លៃអូនជ្រឹងបងហើយថ្ងៃក្រោយទោះមានរឿងអ្វីលំបាំងម្ដេចក្តីក៏អូននៅក្បែរជីវ៉ាកាន់ដៃគ្នាដើរសុខទុក្ខមានកូនហៅម៉ាក់ហៅប៉ារកជាក្តៅយ៉ាងណាមើលថែគ្នារហូត កូនកុំឡងអូន ឲ្យជូនឡើងទៅដល់ខាងថ្នាក់ផ្លូវខាងកូនប្រុសនោះគឺថាលោកណាក់នឹងស្នើខ្ញុំជាញយចង់យកនៅស្រូវពូជស្រូវគង់មកបណ្ដុះជាមួយនឹងស្រែយើងខ្ញុំនោះហើយយើងក៏សូមបញ្ជាក់ប្រាប់ទៅលោកខាងនោះដែរថាយើងខ្ញុំនឹងមានស្រែជាងស្រុកនោះខ្លាចក្រែងលោកមកបណ្ដុះនៅពូជឯស្រុកឯនាយឯឆ្ងាយនេះខ្លាចក្រែងការពាររក្សាពុំបានខ្លាចក្រែងមានសត្វបន្សាយសត្វកណ្ដុរវាមកកាត់មកបំផ្លាញនៅដំណាំដែលយើងដាំតែងតែយើងដាំពូជប្រាថ្នានឹងឲ្យបានពូជនោះលូតលាស់ដុះល្អដើម្បីនឹងមានផ្លែផ្កាបន្តនៅពូជពងវងតកូលតទៅខាងមុខទៀតអាស្រ័យហេតុដូច្នោះហើយបើលោកអ្នកនឹងមានចិត្តដកល្អបរិសុទ្ធស្មោះស្ម័គ្រនោះលោកអ្នកនឹងមាននៅ វត្ថុអ្វីដើម្បីនឹងការពារនៅសត្វសន្សាយសត្វកណ្ដុរឬក៏សត្វដទៃទៀតមកខាំមកបំផ្លាញនោះសូមលោកមានប្រសាសន៍មកចុះហើយនឹងសូមគោរពអញ្ជើញដល់លោកមេបាពិសាស្លានឹងបញ្ចប់ពាក្យនៅខាងចុងក្រោយតែម្ដង បាទសូមអរព្រគុណប្រទេសទឹកចិត្តដ៏បរិសុទ្ធនៃលោកមេបាតកូលខាងកូនស្រីចាប់អំបញ្ញមិញយើងបានគោរពប្រតិបត្តិដល់លោកមេលោកបាថាសូមស្រែជើងស្រុកសម្បុកជើងលៀនដើម្បីមកសាបពូជនៅស្រូវអង្គសអង្គក្រអូបពេលនោះលោកមេបាក៏អនុញ្ញាតឲ្យបានសម្រេចជាស្ថាពរហើយពេលវេលានេះលោកមេបាក៏មានប្រសាសន៍ថាយើងមានគោលអាងអ្វីដើម្បីហៅថារក្សានៅពូជស្រូវកងសងកក្រអូបនោះខ្លាចតែកណុលកាត់អីចេះចោះហើយដល់ហើយដូច្នេះហើយយើងខ្ញុំបានក៏សូមជម្រាបគោរពប្រតិបត្តិដល់លោកមេលោកបាថាយើងខ្ញុំមានរបងមាសរបងប្រាក់និងថែរក្សានៅស្រែស្រូវកងសងកក្រអូបនោះបានសូមទានមានប្រសាសន៍ចាដល់លោកមេលោកបាលោកយាយលោកតាគឺថាខាងកូនប្រុសបានបបោះកូលជូនជារង្វាន់គឺថាមានកៅមួយគូគៀបគ្រឿងពេជ្រណាចំនួន1000.5 100.5 100លាន1លាន500ពាន់100លាន500ពាន់100 triệu lẻ 500 ngàn ចំណែកបច្ច័យដុល្លាររបស់អូស្ត្រាលី1000ដុល្លារហើយចំណែកបច្ច័យជួឧបត្ថម្ភដាំស្លម្ហូបចំណៃនៅក្នុងពេលចែកចៅនេះចំនួន20លាននឹងជួយជាជំនួយបច្ច័យរៀបចំចែកចៅបាន20លានសូមជម្រាបនិងជូនដំណឹងដល់លោកមេបានិងកូនប្រុសកូនស្រីបានជ្រាប ចឹងខ្ញុំបាទក៏សូមប្រកាសជូនដល់លោកយាយលោកតាលោកមេបាតកូលខាងកូនស្រីជួយពេចពិលមើលដែលគ្រឿងអលង្ការនិងខាងកូនប្រុសបានជូនដំណោយមកដល់ហើយចឹងចូលលោកមេបាតាំងសង្ខារដើម្បីជួយពេចពិលមើលរបស់ឲ្យបានស្រមស្របទាំងអស់ចឹងហើយសូមលោកយាយលោកតាលោកមេបាដើម្បីជួយពេចពិលមើលចាចំនួនកាក់ចំនួនកៅមួយគូ100.500ពាន់500ពាន់ដងហើយចំណែកបច្ច័យដុល្លារប្រទេសអូស្ត្រាលី1000ដុល្លារហើយចំណែកបច្ច័យចូលបឋមនៅកម្មវិធីចែកចៅនេះចំនួន20លានបាទសូមជម្រាបសូមទានជ្រាប ត្រូវនៅលីវប្រហែលខ្ញុំសូមបិទឆាកត្រឹមនេះដោយសារតែឥឡូវខ្ញុំជួបនារីត្រូវកាន់ដៃរួមផ្លូវកំដរទោះបីជាមានគេប្រាប់រឿងអតីតអ៊ូអាប់នឹងជាមនុស្សល្អមិនល្អបច្ចុប្បន្នខ្ញុំសាងស្នេហ៍ស្មោះសរមិនស្ដាយក្រោយឡើយដែលខ្ញុំរៀបការកូនក្រមុំបងអើយកូនក្រមុំបងអើយអូនគ្រាន់តែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំទាំងផ្ទឹមឬចម្រៀងចងដៃពីរោះណាស់ហេតុអ្វីបែរជាហូរទឹកនេត្រាកូនក្រមុំបងអើយកូនក្រមុំបងអើយអូនមិនមែនជាមនុស្សស្រីល្អឥតខ្ចោះឬក៏អស្ចារ្យតែខ្ញុំព្រមស្ម័គ្រចងចំណង5ប្រការអរគុណម៉ាក់និងប៉ាញញឹមហើយជូនពរកូនផ្លូវជីវិតនេះខ្វែងខ្វាត់វៃម្លេះគ្មានភ្លើងស្ទប់ទេត្រជាក់ក្តៅយ៉ាងណាក៏ខ្ញុំត្រូវតែចេះមើលថែគ្នារៀងខ្លួន។ រស់នៅជាជីវិតគូទោះហត់នឿយតស៊ូក៏ត្រូវសណ្ដោងសំដូនថែរក្សាគ្នារហូតដល់កូន គឺចិត្តមិនអាចផ្លាស់ប្ដូរឡើយណា កូនក្រមុំបងអើយកូនក្រមុំបងអើយអូនគ្រាន់តែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំពេញផ្ទឹមឬចម្រៀងចងដៃពីរោះណាស់ហេតុអ្វីបើជាហូតទឹកនេត្រាកូនក្រមុំបងអើយកូនក្រមុំបងអើយអូនមិនមែនជាមនុស្សស្រីល្អឥតខ្ចោះឬក៏អស្ចារ្យតែខ្ញុំប្រុងស្ម័គ្រចងចំណង5ប្រការអរគុណម៉ាក់និងតាញញឹមហើយជូនពរកូនផ្លូវជីវិតនេះខ្វែងខ្វាត់អ្វីម្លេះគ្មានភ្លើងស្ទប់ទេត្រជាក់ក្ដៅយ៉ាងណាក៏ខ្ញុំត្រូវតែចេះមើលថែគ្នារៀងខ្លួនរស់នៅជាជីវិតគូទោះហត់នឿយតស៊ូក៏ត្រូវសណ្ដោងសំដូនថែរក្សាគ្នារហូតដល់កូនគឺចិត្តមិនអាចផ្លាស់ប្ដូរឡើយណាកូនក្រមុំបងអើយកូនក្រមុំបងអើយអូនគ្រាន់តែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំពេញផ្ទឹមឬចម្រៀងចងដៃពីរោះណាស់ហេតុអ្វីបើជាហូតទឹកនេត្រាកូនក្រមុំបងអើយកូនក្រមុំបងអើយអូនមិនមែនជាមនុស្សស្រីល្អឥតខ្ចោះឬក៏អស្ចារ្យតែខ្ញុំប្រុងស្ម័គ្រចងចំណង ទីសួរនេះខ្ញុំបាទក៏សូមគោរពដល់លោកមេលោកបាលោកយាយលោកតាទាំងសងខាងគឺថាសូមលើកខាងប្រណប់ដើម្បីយើងរៀបចំប្រតិបត្តិខ្សែបាយស្ពកគេលើកដល់លោកអស់លោកមេលោកបាលោកយាយលោកតាដែលបានស្ថាប័នផងទៅហើយដូច្នេះសូមគោរពសូមអរគុណជួយការប្រដៃជួយ ហើយស្រាលោកមេបាតាដូចចាស់ទុំគុណលោកឪពុកណាម្ដាយចដូនចតាខាងណយខាងវាយទាំងអស់ដែលកូនចៅស្គាល់ឈ្មោះរាប់អមហើយថ្ងៃមានស្រីសួស្តីទីចមង្គលបរិសុទ្ធគ្រប់ប្រការត្រូវជាថ្ងៃ14រោចរោចខែប្រពុលឆ្នាំម្សែងសពស័កពុទ្ធសករាជ2564ឬសករាជ2026ហៅថាគ្រួសាររបស់លោកពូឡាងព្រមតាំងមីងយាងចឹងហើយគេថាក៏មាននៅលោកពូនៅខាងទៅវិញចឹងហើយក៏បានមកសំស្នើស្គាល់នៅសាច់ញាតិសដានដើម្បីចូលដល់គេហដ្ឋានដើម្បីសួរដល់កូនស្រីចឹងហើយពេលនឹងក៏បានចប់សពគ្រប់ទៅក៏រៀបនៅបាយពោអាសនៈភោជនីអាហារជើញលោកមកសែនមកសោយព្រមតាំងលោកជួយដឹងឮដែលលោកពូតាំងសងខាងក៏មានចិត្តមេត្រីស្រឡាញ់គ្នាជាសាច់ញាតិសន្តានដល់ចិត្តស្និទ្ធព្រមតាំងនឹងហៅថាចិត្តប្រពងបំណងប្រាថ្នាសូមអង្គុយជាត្រឡងដើម្បីទុកដាក់ដល់កូនប្រុសកូនស្រីដែលមានវាសនាជាមួយគ្នាអញ្ចឹងហើយពីអតីតមកដល់បច្ចុប្បន្ននេះក៏មានព្រេងសំណាងគូវាសនានឹងគ្នាចឹងហើយម្ដាយឪពុកតាំងសងខាងក៏បានស្រស់យោបល់ពេលនឹងក៏ព្រេងនៅបាយពកក៏សូមជើញលោកមកចាប់ស្គាល់ឡើងទៀតនៅភោជនីអាហារសែបសយនៅតែស្រាបរិបូរកាលណាជួយដឹងជួយឮជួយស្គាល់លោកពូគឺថាកន្លងតាំងសងខាងនឹងព្រមតាំងចៅប្រុសចៅស្រីបានម្ដាយឪពុកទុកដាក់តាមប្រពៃណីទំនៀមទម្លាប់លោកមេបាតាដូចចាស់ទុំកូនចៅក្រែងមានខត់គងផន់ច្រឡំកន្លែងណាមិនគួរសមដោយនៅស្បាក់ត្រឡប់លោកមេបាសូមមេតាអនុញ្ញាតជូនពរជ័យសព្វសាធុការមកដល់លោកយាយលោកតាអ៊ំពូអ៊ីមាពីទាំងអស់ដែលបានអញ្ជើញមកនៅក្នុងពេលវេលានេះដើម្បីទទួលនៅពរជ័យមានស្រីសួស្តីបានអាយុវែងចាក់ជុំប្រិយប្រពន្ធសង្គមគ្រួសាររួមចិត្តរួមគំនិតរក្សាទៅដល់កូនចៅខាងក្រោយដើម្បីពូជពងវងតកូលយើងបន្តទៅមុខទៀតហើយមានប្រាថ្នានៅសម្បត្តិណាឬពុទ្ធពរណាក៏សូមឲ្យបានដូចយើងខ្ញុំទាំងអស់លើកដៃព្រាមតាំង10សំពរយកបានដូចបំណងប្រាថ្នាកំបីអាខានឡើយអរគុណម៉ាក់និងតាញញឹមហើយជូនពរកូន។ នុមោទនាហៅថានៅភោជនីយអាហារដែលសទ្ធាច្រាស់ថ្លា លោកម្ដាយឪពុកមេអាមីជីដូនជីតាតាំងសងខាង កូនប្រុសកូនស្រី ក៏បានទុកដាក់ឲ្យបាត់ប្រាបាត់ត្រីជាគូវាសនាប្រិយប្រពន្ធជាមួយគ្នាមួយជីវិត នឹងឲ្យបានរក្សាគ្នារហូតកុំឲ្យមានពាក្យធំទូចក្តៅក្រហាយឆ្លោះប្រកែកស្អប់ពើចំណែន ចេះនឹករលឹកមួយជីវិត កុំឲ្យបែកបាក់ប្រត់ប្រាស់អីយ៉ាងហើយ ប្រាថ្នាការអីសូមបានដូចបើលោកមេបាតាដូនចាស់ទុំ លោកបានជើញហក់យកមកខ្សែផ្សោយ ហើយលោកក៏ជួយឲ្យពោឲ្យជ័យទៅដល់លោកយាយលោកតាអូនពូអ៊ីមីមីទាំងអស់ខាងកូនប្រុសកូនស្រីអី ក៏បានអញ្ជើញមកលើកដៃអទិដ្ឋានប្រណម្យទៅប្រតិបត្តិដល់លោកមេបាតាដូនចាស់ទុំ លោកក៏ជួយថែរក្សាគ្រប់ពេលវេលាយប់ថ្ងៃ ក្រែងមានធ្វើដំណើរទីជិតទីឆ្ងាយ ច្រកនៅច្រកអាយទៅថ្ងៃទៅយប់ទៅ ឡានទៅកណោតទៅដើរផ្លូវទឹកផ្លូវគោកតាមបាល់ម៉ាន នឹងក៏សូមឲ្យថ្នាក់អស់ពួកមាតាម8ផ្លូវមហាសត្រូវតាម10ទិស ត្រូវហោះត្រូវហើត្រូវដើរដី ត្រូវមកពីមុខលូមកពីក្រោយលាយមកពីស្ងាយថ្លៃទៅជាមិត្ត សត្រូវមកពីចិត្តក៏សូមថ្លៃទៅអហោសកម្មនៅសង្គមគ្រួសារ លោកយាយលោកតាអ៊ំពូអ៊ីមីមី ព្រមតាំងកូនក្មួយទាំងអស់ ព្រមតាំងចៅប្រុសចៅស្រី បានម្ដាយឪពុកទុកដាក់ឲ្យនឹងហើយ ក៏សូមឲ្យបានទទួលនៅពរជ័យលោកមេបាតាដូនចាស់ទុំ លោកឲ្យប្រកាសជាជីមេណងមានហើយមានពិតពាក្យពីព្រេងព្រឹត្តចាស់ទុំ លោកចងសែនសានឲ្យសុខសែនសានកន្លងសទ្ធីមានជីមេណងមែនហើយមានបានតោជាប្រធានមានអាសនៈបាយពួកលោកមេបាជាស័ក្តិសិទ្ធិ លោកឲ្យពរជ័យសុខសួរសុខអើយសុខសានថប់អភូមិឋានសុខសានអត់ទុកសុខកើតមាសប្រាក់យោស័កទៅមុខ សុខកើតដល់ម្ដាយឪពុកជីដូនតាតាំងសងខាង សុខកើតដល់កូនប្រុសកូនស្រី សុខតាំងដេកសុខតាំងដើរសុខតាំងធ្វើដំណើរទីជិតឆ្ងាយ ទទួលដល់ពរជ័យប្រកាសជ័យជ័យមេរងជ័យសុខសួសបីប្រការចាប់សពគ្រប់កាលណាប្រកាសបានអ្វីធាធ្វើជាបន្តឡាអូមាននៅអាសនៈបីពោតែស្ដាបរិបូរសពគ្រប់ទាំងអស់ លោកសូមអនុមោទនាខ្សែផ្សោយជួយដឹងជួយលឺជួយស្គាល់ទៅដល់ញាតិតាំងសងខាង សូមឲ្យបានសុខចម្រើនចាប់ដៃគ្នារហូតពីពេលវេលានេះតទៅ កុំឲ្យមានស្អប់ពើមចំណែនពាក្យធំពាក្យទូឆ្លោះប្រកែក ចេះស្រឡាញ់ចេះនឹករលឹកគោរពគ្នាមួយជីវិតនឹងឲ្យបានដូចបំណងលោកមីបាតាដូនចាស់ទុំ លោកឲ្យពរ អរគុណម៉ាក់និងប៉ាញញឹមហើយជូនពរកូន ពួកណាធំទៅជួយខ្សែផ្សោយជួយដកស្រោមពឺពរក្តៅប្រហែលអកណាទួតអវិលមុខវិលមាត់ទក់គ្រូស្វាវែងវាន់ភ័យភិតអន្តរាយល្ងងល្ងើព្រីភ្លើខ្វាត់ខ្វងយាយតាជុកដៃជុកជើងភ្លឺខ្នងរស់ស្ទះក្តីណាក៏សូមឯងយកចាញ់ទៅទៅចាក់ទុកមកយើងដៅដូចភ្លើងយកតាមទឹកតាមចោលដូចយើងខ្ញុំអទិដ្ឋាននៃការប្រាថ្នាកបីអខានឡើយ លោកមេបាចាស់ព្រឹទ្ធាចារ្យព្រមតាំងលោកមេបាដែលបានបាត់បង់កន្លងម្លងទៅចំណាក់មានគុណដោយពងពោជពោលើកូនចៅប្រុសស្រីកូនចៅទាំងអស់ ក៏សូមប្រណិប័តដែលអញ្ជើញលោកមកសែតមកសោយហូបហើយ លោកក៏បានពុលមាត់ហូបបរិយស្លាមលូឡើងអាសនៈឥឡូវនៅសល់បាយពកនេះ យើងខ្ញុំត្រូវជាកូនចៅក៏សូមបន្ថយយកទៅហូបកុំឲ្យខុសកូន ក្រែងលោកយាយលោកតាអ៊ំពូអ៊ីកូនក្មួយទាំងអស់មានការរោគកើតឡើងនៅក្នុងខ្លួនចឹងហើយ ក៏សូមហូបរបស់នេះទៅឲ្យបានជឿសាសដូចឆ្នាំទឹកមេបាតាដូនចាស់ទុំលោកជូនពរហើយ លោកមេបាតាដូនចាស់ទុំលោកអមោទនីហើយ លោកថាប្រលត់ទៀនបាទលត់ទេបាទលត់ទៀនលត់ឲ្យបន្ថយទៅហើយ សាធុសាធុសាធុបីដងដល់មោទនាសុខសប្បាយទាំងអស់ហើយយាយតាតង់សងខាង ចាប់ពីថ្ងៃនេះតទៅឲ្យខ្ចីថែមឡើងវិញ ដើម្បីនឹងមានកម្លាំងពលឡើងរក្សាជាមលុបតិចៈបង្ហាត់បង្រៀនឲ្យកូនឲ្យចៅយើងតទៅមុខទៀត អញ្ចឹងឲ្យសូមអរព្រគុណទាំងអស់អនុមោទនា ដោយសេចក្តីគោរពដល់ពងប៉ុខ្ញុំសូមគោរពបងប្រុសបងស្រីដែលត្រូវជាបន្លងនឹងបងខ្ញុំបាទដោយសេចក្តីគោរព ជានឹងបងប្អូនដែលត្រូវជាបងប្អូនសិក្សាលហិតគឺសិក្សាលហិតក្នុងបងប្អូននៃបងប្រុសបងស្រីបងមានម្លាយទៀតបងមានម្លាយបាទ នៅណាងបាក់កទៅវ៉ា បងស្រីបងស្រីទៀតបាទ តើទៅចង់ឥឡូវតើថ្មីមកកម្ម បាទបាទបាទ បាទហ្នឹងហើយគឺបាទសូមតំណាងឲ្យបងស្រីក្នុងពីនេះ ក៏ដូចជាតំណាងឲ្យបងបងស្រីគឺបាទឲ្យបានចេញមកពីស្រុក គឺសូមធ្វើនៅសេចក្តីខខន្តីអភ័យទោសនៅគ្រប់ ប្រការណាមួយដែលយើងខ្ញុំបាទបានមកធ្វើកិច្ចការនៅគេហដ្ឋានរបស់ត្រកូលខាងស្រីហើយក្រែងយើងខ្ញុំបាទមានការផ្លោះផ្លយធ្វើប្រការណាមួយដែលសមស្របវាមួយថាមិនបានសមរម្យនឹងតទៅលើទឹកចិត្តទឹកប្រតិរបស់ត្រកូលខាងស្រីក្នុងទីនេះមានលោកតាដែលមានវ័យចាស់ជាភេទជាប្រប្តីដែរក៏សូមលោកតាជាមួយនឹងបងប្រុសស្រីនិងក្រុមញាតិសាច់សាលហិតបាទអធិស្ឋានប្រណីទោសបាទយើងខ្ញុំបាទដែលបានចេញមកក្នុងពេលនេះផងតែក្រែងមានការធ្វើប្រការណាមួយហើយក្នុងបន្ទាប់ពីការអភ័យទោសក៏សូមធ្វើការត្រេកអរយ៉ាងជ្រាលជ្រៅបាទត្រេកអរយ៉ាងជ្រាលជ្រៅចំពោះគ្រួសារបងប្រុសបងស្រីដែលបានមានសន្តានចិត្តស្មោះស្មោះត្រង់ហើយជាប់ជាមានមេត្រីជាដន្លងដើម្បីទៅជាអនាគតរៀងរហូតបាទហ្នឹងហើយមិនមុននឹងបញ្ចប់បាទមុននឹងបញ្ចប់ក៏សូមបួងសួងគុណបុណ្យបារមីវត្ថុស័ក្តិសិទ្ធិហើយក្នុងនោះមានសកទេវទេវតាប្រព្រំប្រយមប្រការប្រចាំប្របានអរុទេវតាកាទេវតាភូមិទេវតាគុណចាស់ទឹកចាស់ដីចាស់ព្រៃភ្នំនិងគុណគ្រូឧបជាយាយកាគុណជីដូនជីតាញាតិកាគ្រប់សន្តានដែលនៅក្នុងទឹកដីភូមិដៃអង្គយើងនេះក៏ដូចជានៅភូមិកដែលចាស់ទុំគាត់បានធ្វើជំរកឲ្យកូនចៅបានគ្រប់គ្រងមលុបរបស់ព្រះជាហ្នឹងសូមលោកជួយខ្ញុំមិនហ៊ានឲ្យពរទេសូមពឹងបានគុណបារមីហ្នឹងជួយប្រទានពរបាទឲ្យសង្គមគ្រួសារបានប្រកបទៅដោយសេចក្តីសុខសេចក្តីចម្រើនសូមឲ្យមានបុណ្យបារមីរិស័យពងពុទ្ធកិត្តិយសសុខសាយតម្លៃថ្លៃថ្នូរបរិបូរណ៍ដោយទ្រព្យសម្បត្តិជាសម្បត្តិចរិយាសម្បត្តិរូបសម្បត្តិបុណ្យដ៏ប្រសើររមែងចម្រើនអាយុដ៏ប្រសើរផងសម្បុរកាយដ៏ប្រសើរផងយសស័ក្តិដ៏ប្រសើរផងកេរ្តិ៍ឈ្មោះដ៏ប្រសើរផងសេចក្តីសុខដ៏ប្រសើរផងកម្លាំងដ៏ប្រសើរផងរមែងចម្រើនដល់សង្គមគ្រួសារសាច់សាឡុកទាំងអស់គ្នាជាពិសេសបងដែរទាំងពីរតកូលហើយទាំងបងយើងខ្ញុំទាំងអស់គ្នានេះសូមបានសេចក្តីសុខសេចក្តីចម្រើនជាពិសេសកូនប្រុសកូនស្រីហ្នឹងសូមមានផប់ព្រេងវាសនាផលបានជួបគ្នាជាប្តីប្រពន្ធហ្នឹងយើងក៏សូមជូនពរឲ្យបានប្រកបទៅមានសុភមង្គលរយវស្សារកស៊ីក៏មានកើតបានប្រជុំសុខផ្សេងផ្សាន្តរៀងតារាបាទសូមអរគុណហ្នឹងឯង គុំសាសាធុសាធុសាធុគឺនៅក្នុងឱកាសពេលនេះខ្ញុំបានក៏សូមតំណាងនៅខាងប្រគល់កូនស្រីគឺថាក៏បានទទួលពីពរជ័យស្រីសួស្តីដល់ឧត្តមដល់ប្រសើរថ្លៃថ្លាជាទីបំផុតហើយខ្ញុំបានក៏សូមតំណាងនៅខាងក្រុមគ្រួសារក៏សូមអភ័យទោសអំពីសំណាក់នៃលោកមេបាខាងកូនប្រុសយើងខ្ញុំនេះមានការរៀបចំខ្លាចតែមានការខុសឆ្គងគឺថាតាមធម្មតាតាមទំនៀមទម្លាប់តាមស្រុកតាមតំបន់គឺថាតែប្លែកខុសផងពីគ្នាដោយឡែករីឯចំណងចិត្តរបស់យើងខ្ញុំនេះមិនអាចនឹងបំភ្លេចតាមការពិតយើងខ្ញុំនេះចង់នឹងគោរពនឹងលើកឡើងនៅអ្វីដែលដូនតាបានបន្តទុកតមកឲ្យយើងខ្ញុំជាសពថ្ងៃនេះក៏ប៉ុន្តែដោយស្រាបញ្ញាសតិស្មារតីរបស់យើងខ្ញុំគឺថាពុំបានមុតមមពុំបានចាំអស់នៅអ្វីដែលដូនតាបានបន្តបញ្សល់ទុកមកនេះទេហើយដូច្នោះហើយយើងខ្ញុំនេះរៀបចំកាន់តែបាននឹកឃើញខ្លះដើម្បីនឹងយកមកធ្វើនៅកិច្ចការពិធីបញ្ចប់ពាក្យនេះហើយដូច្នោះហើយខ្ញុំបានក៏សូមមានការខុសឆ្គងយ៉ាងណាក្តីនោះក៏សូមឲ្យលោកមេបាដូនតាទាំងសងខាងម្ដងសូមឲ្យលោកមេតាខន្តីប្រណីឲ្យយើងខ្ញុំគ្រប់គ្នាហើយជាទីបំផុតខ្ញុំបានក៏សូមបានលើកដៃបួងសួងទៅដល់គុណបុណ្យព្រះរតនត្រ័យគុណកែវទាំង3ព្រមទាំងទេវតាអិនព្រំដែលលោកតារក្សានេះមនុស្សសត្វនៅក្នុងចម្ពោះទ្វីបនេះក្តីឬក៏ទ្វីបណាក្តីក៏សូមឲ្យលោកមានប្រណិតទឹកប្រអោទឹកក៏សូមឲ្យលោកពេចពិលរមើលមើលមកយើងខ្ញុំទាំងអស់គ្នានេះគឺថាធ្វើកិច្ចការអ្វីមួយពុំអាចនឹងភ្លេចគុណដល់អស់លោកមេបាដូនតាក៏ដូចអស់ជាលោកគ្រូដើមនោះទេក៏តែងតែរំលឹកនឹកដល់គុណគ្រូដើមទាំងអស់ក៏សូមពឹងពរទៅដល់លោកគ្រូដើមទាំងអស់នោះក៏សូមឲ្យលោកជួយប្រសិទ្ធិពរជ័យស្រីសួស្តីដល់ល្អប្រសើរមកថែរក្សាដល់ញាតិញោមយាយតាពុទ្ធបរិស័ទយើងទាំងអស់ដែលទីត្រកូលរៀមច្បងនៅខាងក្នុងពេលវេលានេះហើយក៏សូមឲ្យជូនពរទៅដល់ ប្រគល់ញាតញាតខាងប្រគល់រៀមច្បងហ្នឹងគឺតាមប្រគល់កូនប្រុសហ្នឹងធ្វើដំណើរទៅវិញគឺថាទៅផ្លូវទឹកផ្លូវគោកផ្លូវឡានផ្លូវអាកាសដោយក្តីណានោះក៏សូមឲ្យអំណាចបារមីនៃបុណ្យបុណ្យទេវតាអិនព្រំទាំងឡាយនោះក៏សូមឲ្យលោកជួយគុំក្រងជួយរារាំងជួយរាំងស្កាត់នៅឧបសគ្គអកុសលអបមង្គលអ្វីទុកឲ្យដល់យកទៅឡើយសូមឲ្យនាំតែសិរីសួស្តីដល់ល្អប្រសើរមកជូនដល់ញាតិទាំងសងខាងឲ្យបានគ្រប់គ្រប់គ្នាដូចយើងខ្ញុំសូមប្រាថ្នាសាធុ កាស្លាគុនក្រមុំបងពោពេញដោយស្នាមញញឹមបងសូមអរគុណដែលអូនយល់ព្រមរៀបការស្ម័គ្រកាន់ដៃរួមបងចុងចំណងប្រាំប្រការអូននឹងម៉ាក់ប៉ែទូលទូលកាស្លាបងហើយណាថ្លៃអូនជ្រើសបងហើយថ្ងៃក្រោយទូមានរឿងអ្វីលំបាកម្ដេចក្តីក៏បងនៅក្បែរជីវ៉ាកាន់ដៃគ្នាដើររួមសុខទុក្ខមានកូនហើយម៉ាក់ហើយប៉ាត្រជាក់ក្តៅយ៉ាងណាមើលថែគ្នាប្រហូត គុនក្រមុំបងពោពេញដោយស្នាមញញឹមបងសូមអរគុណដែលអូនយល់ព្រមរៀបការស្ម័គ្រកាន់ដៃរួមបងចុងចំណងប្រាំប្រការអូននឹងម៉ាក់ប៉ែទូលទូលកាស្លាបងហើយណាថ្លៃអូនជ្រើសបងហើយថ្ងៃក្រោយទូមានរឿងអ្វីលំបាកម្ដេចក្តីក៏បងនៅក្បែរជីវ៉ាកាន់ដៃគ្នាដើររួមសុខទុក្ខមានកូនហើយម៉ាក់ហើយប៉ាត្រជាក់ក្តៅយ៉ាងណាមើលថែគ្នាប្រហូតអូនជ្រើសបងហើយថ្ងៃក្រោយទូមានរឿងអ្វីលំបាកម្ដេចក្តីក៏បងនៅក្បែរជីវ៉ាកាន់ដៃគ្នាដើររួមសុខទុក្ខមានកូនហើយម៉ាក់ហើយប៉ាត្រជាក់ក្តៅយ៉ាងណាមើលថែគ្នារហូត។